ជម្រាបសួរអ្នកទាំងអស់គ្នាចឹងស្វាគមន៍មកវិញផ្សាយថ្មីម្ដងទៀតហើយជាមួយនឹង Channel Saiyan Creed Official នេះអ្នកទាំងអស់គ្នាថ្ងៃនេះគឺខ្ញុំមានជាមួយនឹងកម្មវិធីមួយដែលគេហៅថា Hamster Combat ដែលកម្មវិធីហ្នឹងគឺមានន័យថាគ្នាយើងដែលនៅស្រុកខ្មែរហ្នឹងគឺគាត់ស្គាល់ច្រើនហើយគាត់អាចមើលវីដេអូផ្សេងផ្សេងនៅលើតាម TikTok ឬក៏មើលតាមអីបានចឹងតែគេម៉ាញជាមួយនឹងខ្វាញ់សម្រាប់បាទធ្វើការដូរយកជាលុយវិញនៅពេលដែលកាក់នឹងចូលទីផ្សារអឺសម្រាប់ឥឡូវគឺខ្ញុំម៉ាញតំតម៉ាញបានដែរទេព្រោះថាខ្ញុំឃើញយូរហើយប៉ុន្តែខ្ញុំអត់ម៉ាញដោយសារខ្ញុំគិតថាអឺវាអត់ដូរលុយបានទេក៏អត់ទេអញ្ចឹងណាអានេះជាការគិតរបស់ខ្ញុំដំបូងប៉ុន្តែគិតយូរទៅខ្ញុំគិតថាបើសិនជាម៉ាញទៅអត់បានលុយមកវិញអឺហេតុអីក៏នៅក្នុង channel Hamster Coin Hamster Combat នឹងឬក៏ជា YouTube channel វាមានគេច្រើនវាមិនមានតែខ្មែរយើងទេមានបរទេសច្រើនមិនមានតិចទៀតគឺមានច្រើនតែម្ដងគេម៉ាញបានច្រើនច្រើនដែរអញ្ចឹងពួកមិនខ្មែរក៏យើងនៅតែបានលុយដែរមិនមែនថាអត់ទេអញ្ចឹងសម្រាប់គ្នាយើងណាដែលចាប់អារម្មណ៍លើខ្វល់តែអ្នកអរគ្នាខ្មែរឬតែអ្នកអរគ្នាចាស់ទេសំខាន់ដល់អ្នកអរនេះមានទូរស័ព្ទដៃមានលេខទូរស័ព្ទប្រើប្រាស់បង្កើតជាមួយនឹង Telegram បានឬក៏អ្នកតែមាន Telegram ហើយគឺអត់ប្រប៉ែទេអ្នកអរគ្នាអ្នកនេះគាត់តែធ្វើការចុច link នៅខាងក្រោមវីដេអូរបស់ខ្ញុំទៅហើយបើសិនជាអ្នកដែលមើលតាម TikTok អីបានហ្នឹងអ្នកនេះគាត់តែចូលទៅក្នុង group របស់ខ្ញុំដែលអ្នកនេះអាចរកឃើញនៅលើ profile បានណាហ្នឹងហើយចុចចូលទៅក្នុង group ហ្នឹងទៅគឺខ្ញុំដាក់ link ឲ្យអ្នកនរគ្នានៅក្នុងហ្នឹងហើយអញ្ចឹងអ្នកនេះចុច link ទៅហើយនិយាយទៅបង្កើត account គឺស្រួលមែនតើតិចទៀតខ្ញុំនឹងធ្វើឲ្យអ្នកនរគ្នាមើលថាខ្ញុំបង្កើត account ដោយរបៀបណាហើយចូលទៅក្នុង account ដោយរបៀបណាហើយអាយខ្ញុំប្រើ farm របៀបម៉េចដើម្បីឲ្យវាឆាប់បានជាមួយនឹងខ្វាញ់នឹងច្រើនអញ្ចឹងគឺអញ្ចឹងគឺខ្ញុំផ្ដល់តិចនិចឲ្យអ្នកទាំងអស់គ្នាក្នុងការ farm មកព្រោះខ្ញុំអត់ខ្ញុំគឺជាអ្នកដែលអត់សូវមានពេលអ្នកទាំងអស់គ្នាសម្រាប់អ្នកដែលដឹងហើយមកដាក់ account មកដាក់អីហ្នឹងគឺខ្ញុំអត់សូវមានពេលឲ្យអ្នកទាំងអស់គ្នាដាក់ទេតែខ្ញុំជាប់ពី account នៅគ្នាយើងដែរអញ្ចឹងណាអញ្ចឹងខ្ញុំអត់សូវមានពេលមកម៉ាញទេអញ្ចឹងសម្រាប់អ្នកទាំងអស់គ្នាដែល level ដូចជាខ្ញុំអញ្ចឹងឬក៏អ្នកទាំងអស់គ្នាមានការងារផ្សេងត្រូវធ្វើហើយអាចម៉ាញបានអត់អាចមានពេលចុចខ្លួនឯងបាននេះអ្នកនេះអ្នកនេះប្រើកម្មវិធី auto clicker នេះមួយមកហើយដាក់ម៉ាញដូចខ្ញុំចឹងមកអញ្ចឹងយើងបើកម៉ាញនិយាយឃើញអ្នកនេះគឺវាចុចឲ្យ auto ហ្មងហើយសំខាន់ចុចលឿនទៀតមែនចុចយឺតដូចយើងប្រើដៃហ្នឹងហើយអញ្ចឹងគឺយើងម៉ាញអានឹងខ្លួនឯងមកហើយយើងទុកវាចោលក៏បានបើសិនតែទូរស័ព្ទអ្នកនេះសល់ថ្មច្រើនអ្នកនេះទុកវាចោលពីកន្លះម៉ោង40នាទីឬក៏អ្នកនរគ្នាធ្វើការស្រាក់ដោតចោលអញ្ចឹងតែវាអាចនឹងមានបញ្ហាខូចថ្មខូចអីអញ្ចឹងខ្ញុំអត់ recommend ទេចឹងអ្នកនរអាចធ្វើការដាក់វាចោលចឹងទៅបើសិនជាទូរស័ព្ទអ្នកនរពេញ 100% ហើយបើសិនជាពេលតនេអ្នកនរអាចធ្វើការហើយម៉ាញខ្លួនឯងទៅចុចដាក់ឲ្យវាចុចចោលចឹងទៅទុកចោលហើយអ្នកនរអាចទៅធ្វើការងារផ្សេងអ្នកនរបន្តពីម៉ាញអ្នកនរមកវិញបើសិនអ្នកនរចង់ប្រើជាមួយទូរស័ព្ទលេងហ្គេមឬក៏មើលជាមួយនឹងវីដេអូផ្សេងផ្សេងអ្នកនរទុកវាចោលចឹងទៅឲ្យវាឡើងជាមួយនឹង booster ក្រុមនេះនេះអ្នកនរឲ្យវាឡើងជាមួយឲ្យខ្ញុំបិទសិនអ្នកនរឲ្យវាឡើងជាមួយ booster ក្រុមនេះពេលវាឡើងពី0ទៅ12ទៅ5អីចឹងអាហ្នឹងបើស្អីខ្ញុំអត់ចុចគឺវានឹងឡើងរហូតដល់ពេញ1500អញ្ចឹងទៅពេលដល់ពេញ1500គឺយើងចុចទៅវាបានច្រើនអីចឹងណាអញ្ចឹងអានេះគឺជា account របស់ខ្ញុំផ្ទាល់ហើយអញ្ចឹងអ្នកនរសួរថាបង្កើត account លេខធ្វើម៉េចអញ្ចឹងឲ្យតអ្នកនរមាន Telegram ទៅគឺបង្កើតបានហើយតោះឥឡូវខ្ញុំធ្វើការចេញឲ្យអ្នកនរមើលមួយនេះនេះអ្នកនរតោះឥឡូវខ្ញុំធ្វើការ copy link ហ្នឹង sendនេះអ្នកអរគ្នាអញ្ចឹងអ្នកអរគ្នាគ្រាន់តែចុចលើ link នេះ link ដែលខ្ញុំបានតម្លាក់ឲ្យអ្នកអរគ្នានៅក្នុង group បើសិនអ្នកនៅក្នុង Telegram គាត់លើ link ហ្នឹងហើយហើយបើសិនជាអ្នកអរគ្នាដែលមើលលើ YouTube ឬក៏មើលលើ Facebook page អ្នកអរគ្នាចុច link ដែលខ្ញុំតែឲ្យទៅlink ខ្ញុំនឹងដាក់ឈ្មោះថា link ចូលដើម្បីចុះឈ្មោះលេងជាមួយនឹងអាគេ hamster combat ហ្នឹងអញ្ចឹងអ្នកនរគ្នាគាត់ទៅធ្វើការចុចទៅលើ link ហ្នឹងមកនេះវានឹងចេញអានេះឲ្យហើយអញ្ចឹងយើងចុចពាក្យ start ទៅអូខេវា start ហើយនេះពេលអ្នកនេះចូលអ្នកខ្លះគាត់ចុចទៅមាន error ឬអ្នកនរគ្នារបៀបថាវា slow អញ្ចឹងណាដោយសារមានអ្នកចុះឈ្មោះច្រើនគ្នាអញ្ចឹងវាអាច error អញ្ចឹងអ្នកនរព្យាយាមចូលនេះណានេះឃើញអត់វាចេញមកវិញគឺអត់មានចូលទៅអីទៀតទេអញ្ចឹងអ្នកនរគ្នានេះអ្នកនេះចុចចូលទៅម្ដងទៀតហ្នឹងហើយចុចចូលទៅម្ដងទៀតទៅនៅពេលអ្នកចុចទៅម្ដងទៀតទៅបើសិនជាវានៅ error ទៀតព្យាយាមចុចចូលរហូតអ្នកនេះចុចរហូតតទៅវាបង្កើត account ឲ្យ auto តែម្ដងនេះអ្នកនេះនេះនៅពេលដែលយើងបង្កើត account គឺវាចេញរូបរាងបែបនេះអញ្ចឹងយើងចុច next មកត
តទៅទៀតតទៅទៀតហើយយើងចុចពាក្យ play ហើយបន្តមកគេនឹងឲ្យរង្វាន់យើងជាមួយនឹង 5,000 coin អ្នកនេះអញ្ចឹងយើងដាក់មកនេះ 5,000 coin ហើយបន្តមកយើងដាក់ថា become a CEO ហ្នឹងហើយអញ្ចឹងយើងខ្លាចទៅជា CEO មួយនៅក្នុង game ហ្នឹងហើយអញ្ចឹងអ្នកនរគ្នាមើលជាមួយនឹង control យើងទៅគឺអត់មានដោះរោមទេគឺស្រាតអណុលតែម្ដងហើយជាមួយនឹងអានេះគឺនេះ10,500ពុះអញ្ចឹងយើងអាចមានឱកាសដូរអញ្ចឹងខ្ញុំធ្វើការចុចហើយអ្នកនរប៉ុន្តែខ្ញុំអត់ចុចដៃទេបើស្អីចុចដៃអ្នកនរមើលឃើញខ្ញុំចុចដៃ2ក៏នៅយឺតដែរស្រាប់តែខ្ញុំដាក់ជាមួយ auto clicker មួយមករាវឬអស់យកតែម្ដងនេះអ្នកមករាវគឺអស់យកតែម្ដងអញ្ចឹងគឺសួរទេអ្នកនរគ្នាអ្នកនរគ្រាន់តែធ្វើការចុចជាមួយនឹង auto clicker ហ្នឹងទេអ្នកនរ download កម្មវិធី auto clicker ហ្នឹងទៅគឺធ្វើការម៉ាញខ្លួនឯងបានហើយទុកចោលទៅអ្នកនរធ្វើការងារអ្នកនរទៅហើយបើសិនពេលអ្នកនរអស់ថ្មទូរស័ព្ទអ្នកនរស្រីឲ្យទុកចោលទៅមិនបាច់ចាំហើយ auto fan ទេឬក៏ពេលអ្នកនរទៅនេចាំលេងក៏មិនណែណាអត់មានបញ្ហាអីដែរតែសម្រាប់ខ្ញុំខ្ញុំមិនសូវមានពេលអញ្ចឹងតែខ្ញុំទុកទូរស័ព្ទចោលដែរទេអញ្ចឹងយើងឲ្យវា auto fan click ទៅអញ្ចឹងលោទៅណាហ្នឹងហើយអញ្ចឹងគឺយើងមានតែប៉ុណ្្នឹងទេអញ្ចឹងសម្រាប់គ្នាយើងណាដែលគាត់ចង់ទៅនេមិនថាក្មេងមិនថាចាស់ទេឲ្យតែគាត់ទៅនេហើយគាត់ចង់រហលុយតាមហ្នឹងហើយបើសួរអ្នកនេះថាបងអានឹងដកលុយមិនអីមិនអានឹងកុំដកអាសួរសំខាន់រហកាកហ្នឹងឲ្យបានច្រើនសិនពូកានេះដូចជាគេដាក់ឲ្យរហតែប្រហែលថ្ងៃទៀតទេគឺនឹងឈប់ឲ្យរហទៀតហើយអញ្ចឹងអ្នកនេះរហឲ្យគ្រប់ឲ្យគ្រប់ឬក៏រហបានចាស់តែច្រើនពេលណាកាន់តែល្អពេលហ្នឹងហើយបន្ទាប់ពីរហបានកាន់ច្រើនអ្នកទុកទៅចាំទៅពេលតែថ្ងៃដែលគេឲ្យដកលុយឬក៏គេអាចឲ្យ exchange ទៅជាប្រាក់ដែលយើងអាចយកមកចាយបានហ្នឹងខ្ញុំនឹងធ្វើការចេញវីដេអូថ្មីមួយទៀតជូនអ្នកនរគ្នាដើម្បីឲ្យអ្នកនរគ្នាធ្វើការយកទៅ exchange អញ្ចឹងណាឬអ្នកនរអត់ចេះខ្ញុំមានវិធីសាស្ត្រ exchange ឲ្យអញ្ចឹងទៅហ្នឹងហើយអញ្ចឹងគឺមានប៉ុណ្្នឹងទេសំណាងល្អអ្នកនរគ្នាហើយធ្វើការ farm ទាំងអស់គ្នាទៅព្រោះថាអានេះវា free ដែរទេវាមិនបានច្រើនឬក៏បានតិចអីយើងចេះយកទាំងអស់គ្នាទៅហើយបើសិនអ្នកនរគិតថាវាតិចល្មមដល់អត់បានយកមកចាយខ្ជិលដាក់ក្របបាល់ដាក់ទិញ account ក៏បានដូចគ្នាណាហ្នឹងហើយអត់មានបញ្ហាទេអញ្ចឹងវីដេអូនេះគឺមានតែប៉ុណ្្នឹងទេអរគុណច្រើនសម្រាប់ការទស្សនាយើងនឹងជួបគ្នាជាមួយនឹងវីដេអូថ្មីផ្សេងៗទៀតហើយខ្ញុំមានអីថ្មីទៀតខ្ញុំនឹងប្រាប់អ្នកនរទៀតតទៅទៀតហ្នឹងហើយអរគុណច្រើនជម្រាបលាអ្នកនរគ្នាបាយបាយ